តាមរយៈរឿងកំ plaign ក្លែងមួយដែលមានចំណងជើងថាថានៅលើឪដូចតទៅចាក់លេងហ្នឹងឯងណាអូនតាក់ស៊ីអូចាក់គ្នាលេងឲ្យអេចាក់ចោលពេកអូនអើយគេទី1ប៉ាវាលឿនណាចេះអត់ទេ3ដងអត់ទេគេតើតែម្ដងហើយ3ដងមកមកអូនមកមកពីមកទៅមកមកប៉ាចាញ់ទៀត3ដង2ដងហើយដងហើយអត់ទេអូនឯងដូចជាកូនអូនអត់ឲ្យតលេងមួយស្រីមកលេងប្រុសណែអត់ទេអូនលេងនេះយើងលេងតែយើងទៅគេលេងតែគេសង់ក៏ចេះមកអត់ចង់អូនលោតចាំមើលតាមកសុំខ្ញុំលេងវិញលេងឲ្យលេងឲ្យបាត់ដល់អូមកស៊ីបងទៀតទៅដាក់ចៃអូមកស៊ីមកស៊ីអូសាវមីសូសាអូមកមកបែនបងម្ដងខាត់ទៅនោះអូនអាយបាន5ដងណាកុំខ្ពស់ពេក1 2 3 1យ៉ាប់ចាញ់បាត់កកកូនសบายណាបាយណាកូនបាយណាទ្រូហើយកូនលេងកុំតលេងចិត្តមាត់ទឹកកូនខ្លាចលងណាខ្ញុំអត់ទៅចិត្តមកទឹកគេខ្ញុំចូលក្នុងទឹកអូយអត់ទេលេងលកោកលេងលកោកហើយកូនពេលកូនចង់ឆ្លងខ្នងហើយកូនមើលឆ្វេងមើលស្ដាំខ្លាចឡានមកណាកូនណាបាទអ្នកគ្រូខ្ញុំឆ្លងខ្នងខ្ញុំប្រយ័ត្នណាតើឡានមកបានខ្ញុំឆ្លងអត់ទេកូនចាំឡានទៅផុតចាំកូនឆ្លងឡានទៅផុតចង់ឡានឈប់ឡានឈប់ក៏កូនអាចទៅបានដែរទៅបានដែរចាហើយកូនកុំតលេងចិត្តព្រីភ្លើងព្រីអីខ្លាចឆក់ណាកូនណាបាទអត់ទេយកព្រីមកខំលេងអត់ទេព្រីក៏អត់ខំលេងដែរខ្លាចកូនបាទមួយទៀតអ្នកគ្រូផ្ដាំកូនកូនណាបាទមហាក្នុងសាលាអីមានអនាម័យចាំកូនញ៉ាំត្រូវលាងដៃនឹងឆាបូចាបើអត់ឆាបូលាងនឹងផេះចាបើអត់ផេះដុតគេឲ្យយកផេះលាងដៃអត់ទេកូនអើយអត់ទេអត់ល្អទេអត់ល្អទេលាងទៀតកូនណាលាងទៀតអត់អោយលាងទៀតឲ្យអ្នកគ្រូអង្គុយផងហើយលាងលាងហើយណាអេបួនខ្មែរញ៉ាំលាក់អីមិនលាក់អឺមីងចាញ់ឥឡឹកមួយមីងកូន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 ឲ្យធ្វើអីនោះអត់ដុំ500 500តិចឥឡឹកមួយកូនអត់អត់ញ៉ាំអញ្ចឹងទេណែអ្នកគ្រូប្រាប់កូនណានិយាយនឹងអត់សូវល្អទេលោកអត់សូវមានអនាម័យអូយកូននេះគេប្រាប់ល្អសោះហ្នឹងបាត់ធូកូនតាក់ស៊ីគ្រូឲ្យកូនឯងឲ្យមិនគូញ៉ាំអញ្ចឹង
យាយអត់ឲ្យញ៉ាំម្លឹកទិញកក្រអូនណាអាយទឹកនំផ្អែមអីអាទឹកនំផ្អែមចង់ញ៉ាំស្ករគ្រាប់អ្នកគ្រូខ្ញុំចង់ញ៉ាំយាយខ្ញុំចង់និយាយជាមួយយាយឯងយូរហើយយាយលក់អាហារក្នុងសាលាគ្មានអនាម័យទេស្អីគេគ្មានអនាម័យឲ្យចុះអ្នកឯងហ្នឹងមកពីណាឲ្យចេះស្អីម៉េះគ្រាន់តែមិនម៉ែឲ្យក្មេងៗអស់ហ្នឹងហ៎ខ្ញុំជាគ្រូរបស់សិស្សហើយចុះគ្រូទៅគ្រូបរៀនតាសិស្សតាមមកក៏បរៀនអីខ្ញុំលក់ដោលទៅតែយាយលក់គ្មានអនាម័យខ្ញុំចង់ឲ្យយាយនឹងលក់មានអនាម័យខ្លះទៅខ្លាចឈឺពោះក្មេងលក់គ្មានអនាម័យមិនក៏ចេះមែនអ្នកគ្រូចេះមែនហើយមើលអាលឹកអីអត់មានស្បែកក្របអត់មានអីផងហើយក៏ចុកឆ្នាំប៉ុណ្ណាជើងកបាត់ចឹងអាយលោកអើយថ្មីត្បិតតែខ្ញុំមិនក្របមែនប៉ុន្តែខ្ញុំជូតដៃខោហើយត្រង់ហ្នឹងតែគ្មានអនាម័យម៉េចហើយយាយអញមិនខ្ញុំប្រាប់ហើយយាយអញមិនស្ដាប់ទៀតណែខ្ញុំប្រាប់ម្នាងអញកុំហៅយាយយាយញយពេកខ្ញុំប្រាប់ហើយហៅខ្ញុំយាយខ្ញុំចាស់អស់ហើយខ្ញុំប្រាប់ហើយខ្ញុំនៅក្មេងដែរហើយចាំយាយយាយមែនឲ្យខ្ញុំថាយាយមិនក្នុងភូមិខ្ញុំគេហៅខ្ញុំសិតតែមានអេណា letter អេណាមីខើលោកអើយអ្នកទ្រូអេណាហ្នឹងម៉ែណាគេម៉ែដងហេតដងហេតហ្នឹងម៉ែអេណាគេអូយកូនឯងកំសួរច្រើនពេកទៅលេងខ្ញុំប្រាប់បើសិនជាយាយមិនបដូរលោកមានអនាម័យទេខ្ញុំប្រាប់លោកនាយកឲ្យដេញយាយចេញហើយអើហាខ្ញុំនិយាយមែនខ្ញុំនិយាយមែនអើហាមកចង់តមកទៀតណាម៉ាម៉ៃដេញមែនណាឥឡូវលោកមានអនាម័យឬក៏អត់ចាំមើលតាស្អែកចាស្អែកមិនស្អែកទិញស្បៃក្របឲ្យមានអនាម័យអញ្ចឹងມັນល្អកូនកូនលេងបន្តទៀតចុះអូនលោមដងតើអីអូនតាក់ស៊ីលោមដងតាអូនលោមដងអូឡាឡាបុំបាយយេខិចខិចខិចកូនកូនមកមកវិញខ្ញុំម្ដងលេងស្រួលពូកូនលេងនេះអញឃើញបងបងលេងសប្បាយទេកូនឆាប់ឆាប់កុំទាន់សាក់ថ្មីតោះសាក់1 2 3អឺអ្នកគ្រូជំរាបសួរចាជំរាបសួរបងចាគ្រូកូនអ្នកឈ្មោះអ្នកដាច់អូស្អាតទៅណាកូនឲ្យកូនកូនឈ្មោះអីកូនអាពីងពីងឈ្មោះពីងពីងឆ្លាតទៅស្អាតទៅណាកូនម៉ាក់ឈ្មោះអីកូនម៉ាក់ញ៉ាំហេក្នុងរឿងឈ្មោះម៉ាក់ញ៉ាំវិញម៉ាក់អីម៉ាក់ភីមអាកូនឆ្លាតអញ្ចឹងកូននេះម៉ែប្រមាណគ្នាច្រឡំនៅក្រៅរឿងនេះក្នុងរឿងខ្ញុំយកការពុតមកនិយាយហើយនាំកូនមកចោះឈ្មោះចូលរៀនចានាំកូនមកចោះឈ្មោះចូលរៀនទៅអាយុ5ឆ្នាំឯអ្នកគ្រូចាហើយមានភ្ជាប់មកសបុតកំណើតអីយកមកអត់ចាញ៉ាំយកមកតាអញ្ចឹងចាផ្សំគ្នាកុំឲ្យគ្នាខ្លាចសាលាចាកាយាល័យចោះឈ្មោះនៅខាងនោះអូននៅខាងនោះអ្នកគ្រូចាដើរត្រង់ទៅប៉ិនខ្ញុំសុំសួរតិចចាការចោះឈ្មោះក្មេងចូលរៀនមានបងប្រាក់ទេអ្នកគ្រូចាអត់មានបងប្រាក់ទេបងអញ្ចឹងចាអរគុណច្រើនអ្នកគ្រូចាកូនតាដើរទៅត្រង់ទៅបងចាចាអ្នកគ្រូដល់ម៉ោងចូលរៀនញ៉ាំបាយជួងហើយអីដល់ម៉ោងចូលរៀនស្លៀកមកប្រាក់ទៀតលោកតាយើងឈប់លេងកូនកូនចូលរៀនបងបងយាយទៅហងបងចូលរៀនអ
តអលេងស្បាយដែរទឹកលិចផ្ទះចឹងយប់ឡើងដេកមើលពូវែកអូលិចព្រៃលិចអីអស់ទៅវាដេកមួយតមនុស្សហ្នឹងមិនអីអោបទៅពូវែកធម្មតាទៅហើយស្ទូងហើយមានការងារធ្វើមានអផឹកឃើញដបលុយច្រឡំស្រាថ្នាំនេះខ្ចីឲ្យគេប៉ែទេបងអឺចតូនយតាណាក់ចូចមួយតាមមែនតើណាអាមថកគ្មានស្វាសោះធុញណាតាំងពីស្គមហើយមិនព្រមធ្វើតាទសេឲ្យនេះស្អីគាត់ទេនេះត្រីកាហែកហមកតុយត្រីព្រួលមានព្រុយប្រាប់ទៅត្រីប្រាមើលឃើញត្រីចង្វាវាហែលឆ្លេឆ្លាមានរឿងអីទៅដល់ឃើញត្រីកញ្ចោះកំពុងតែឆ្លោះនឹងត្រីតម្រៃថាមានតាហើយនឹងយាយកំពុងតែរីបកាយលើភ្លឺបលាយត្រីក្រុមវិយមក៏គ្រូកបបួលត្រីកជ្រូកទៅផ្ទះត្រីក្រាយថាត្រីក្រាញ់លើភ្លឺបលាយកំពុងតែបកាច់ព្រោះជាប់បកាយត្រីក៏ភ្លៀងនឹងត្រីក៏ត្រប់កំពុងរៀបរាប់រកគួលសក្រីចំណែកឯស្វាយខ្ចីអៀកក៏ទឹកត្រីទៅវាយណែងអាំងអីសាគ្រឿងឆ្ងាញ់វិញត្រីរស់និងត្រីឆ្ដោចាប់យកមកស្លោមជូរតាពាំងត្រីឆ្លាតហើយនឹងត្រីឆ្លាំងអំបិលបុកកសាំងផ្ដាំអោយហៅអីសាគ្រឿងឆ្ងាញ់វិញត្រីរៀលនិងត្រីលិញប្លេះឆ្អឹងចាញ់ទឹកគ្រឿងផ្កាស្ដៅត្រួយតឡាចត្រួយលពើនិយាយឲ្យត្រូវបើហៅត្រីផ្ទក់យោត្រីកេះនិងត្រីក្តាំងហាយប្រឡាក់ប្រៃប្រៃបាយមិនមានជ្រក់ត្រីឆ្លូនត្រីខ្ចឹងបកែត្បុលភក់អង្ហែងចលក់អំជូរក្រូចឆ្មាទៅចឹងទៅហ៎មែនញូនិងឆេលស៊ីចាប់តង់ទី2ឆេលស៊ី430មកថែមកកតុយបាតិចទៀតតាអើយចាស់ហើយមិនព្រមចាស់នៅប្រព្រឹត្តបាល់ទៀតផឹកយូយូកើតឈួតអស់កុំចេះពាត់លមៀនស្អីទេផ្សារណាងបានប្រើចេះផឹកចេះស៊ីទេម៉ោងស្មានហ្នឹងដល់រឿងហើយកាន់ណាបានរឿងលេងឆ្ងល់ដល់ថ្ងៃថ្ងៃពួកទាំងរឿងលូនក្រាបលូនក្រាបតម្រាំវាមើលរឿងចប់លេងបរោយតម្រាំវាមើលរឿងចប់ឯងស្វឹងដេកភ្លេចបាត់ចេះថាអត់កូនឆ្ងល់ដល់ហើយនេះដល់និយាយពីថាអឺសេវាហ្នឹងក៏ចាក់ក្រក់ម្លេះហើយមុខស្អាតដាក់ឈ្មោះសិតសេវាទៅសុំកោវាបានស៊ីអីមានបោះណាមើលនិយាយចឹងឯងណែនិយាយចឹងឯងមានគិតចង់ដោការងារអីតាំងពីស្ទូងហើយនៅសល់ពីរបីខែទៀតបានបានច្រូតនោះឲ្យឯងធ្វើស្អីនេះការងារហ្នឹងទៅរកការងាររកឲ្យធ្វើទៅណាខ្ញុំធុញណាមួយថ្ងៃមិនឯនៅផ្ទះរកតែអំបិលគ្រួសារស៊ីបានហ៎ទៅរកណានៅមានលុយផឹកទៀតណាអ yeah, ើចុះបាទអីមើលខែស្ទូងហើយតនេ3-4ខែនឹងរំច្រោតធ្វើអីមានអង្គុយផឹកអាតនេ3-4ខែដែរតាចណាប់មិនតរោដែរអង្គុយមើលទួរហីហើយចាឯងអង្គុយផឹកហ្នឹងឯងមិនតរោដែរទៅគេថាឲ្យគេខ្លួនឯងចណាប់ហ៎ហើយប្អូនតនេខ្លាំងឯងដើរលេងអូអាក្រឹតអាកូនពូជសួរដូចឆោតលំឡើងឈួរក្រៀបដៃប៉ុណ្ណឹងមួយខែហ្មងមានទេអាជេនេះរងតែបានខាក់ខែ100ទេអាជេហ្វ្រីអូនជេហ្វ្រីថ្ងៃណាឆ្លោះគ្នាដល់កំពូលជួលមីក្រូជេគ្នាទៀតបួនថ្ងៃធ្វើការលយមែនអាអឺអត់តោះមកពីណាស្អាតម៉េចកុំបើដេញក្បាលចេញមកផ្ទះមកមានកំណត់កុនបើកុំគិតថាខ្ញុំនឹងនួយស្គូតមកមើលមកផ្លែដូចចៃឆ្កែហើយរងថ្ងៃធ្វើការអីគេហ្នឹងថ្ងៃស្អាតណាស់ចុះហ៎ក្បាលធ្វើការអីគេហ្នឹង
មើលមើលអាចទីដឹងថាធ្វើកាអីតារាចម្រៀង hip hop អូធ្វើកាងារពុកមកអ្នកនិពន្ធបទភ្លេងដៃហ្គីតា solo ណូងត់ធ្វើអីចឹងចឹងចោលធ្វើអីចឹងណាធ្វើអីធ្វើម្ណងងប់ធ្វើម្ណងណូខ្ញុំមកលេងចាស់រត់ធ្វើម្ណងនៅស្រុកគេស្រុកគេបានខ្លាំងហើយក្លីបសំណងរបៀបក្លីបតើមានអ្នកមានប៉ុនមាននិស័យមានសំណាងមានដុកមួយធំមកជឿឲ្យធ្វើសំណងកន្លែងខ្ញុំហ្នឹងគេរើសគេរើសយកប្រុសស្អាតកំពស់1ម៉ែត្រចិត្តឡើងទៅបងឲ្យធ្វើសំណងអញធ្វើសំណងនៅណាអាហ្នឹងណែអីក៏មិនបានឡើងមកខាងអញ្ចឹងឲ្យបងរីធ្វើសំណងនៅណាអញមិនបានឡើងមកខាងអញ្ចឹងដេកផ្អៀងហ៎ឲ្យចុះខាងនេះមិនក៏សមអត់ត្រឡប់ណែគាត់នេះគាត់អូនយាយជួយគេជួយគេអាអូនអាពៅពូលមកអាយទៅធ្វើម្ណងនៅស្រុកគេបានមែនឯងធ្វើម្ណងស្រុកគេទៅនេះអាយពងអាទៅនេះអត់អីធ្វើផងស្រុកគេអាពងស្ទូងឲ្យអត់អីធ្វើផងតែខាងនេះសំណងនៅក្នុងពេញខ្វះអីមកកណកឲ្យតែយើងទៅរត់ធ្វើនៅនេះវាអត់ក្លីបទៅស្រុកគេតាមអូនអូយទៅវិញកើតមិនមែនខ្លួនមួយណាមានប្រពន្ធមានកូនជាប់កូនជាប់តែកូនរងថ្ងៃហ្នឹងកូនប្រហែល100កូនមួយកូនមួយយកទៅជាមួយហ្មងអញចេះអញទៅធ្វើតាមអាយអូនឯងក៏ភ្នែកខ្ញុំសិស្សលើខ្ញុំប្តីឯងឥឡូវធ្វើសំអាញ់អញទៅមួយឯងណាទៅការរបស់គេឲ្យតែមានចិត្តមានតែកម្លាំងធ្វើមិនខ្វះទៅលុយហូរចូលគ្រប់គ្រប់ដល់លុយចូលមកឯងកូននៅរៀនឲ្យទៅចៅកូនមិនអេឲ្យចូលផ្អាករៀនមួយខែពីរខែសិនទៅវិថីអោះមកយកកូនទៅទៀតអាយកទៅទុកទៅឲ្យណាមើលខ្ញុំទៅរៀនបកែផងឲ្យខ្ញុំក៏មិនទៅដែរនៅគ្មានពីណាចាំទេអីទេថានៅលើអើកុំចាស់ជាងខ្ញុំពេកហើយចុះបងឯងធ្វើអ្នឹងធ្វើតែឯងហ្នឹងមិនបាច់ប្រគួរអីចង់ឲ្យគាត់មានលុយចាយអត់រៀនកូនចប់លេខ1ទៀតហើយមកឃើញឯងកូនរៀនបកែសឹងអីបើយកទៅកូនភ្លេចអស់ហើយរៀនចប់លេខម៉ានលេខ1ទៀតហើយពុកហើយម៉េចផងប្រាប់ពុកថាម៉េចអត់ទេអ្នកគ្រូស្អែកអ្នកគ្រូថាឲ្យទៅទទួលបានសារចាំហ៎ពុកខ្ញុំរៀនបកែអ្នកគ្រូថារវល់ហើយស្អែកវិញបបិចទៅធ្វើការសំណងមួយពុកក្មួយឯងរៀនរៀនបានលេខ1អញ្ចឹងមានបានសារអញ្ចឹងមានលុយចាយអត់យកមិនចាយឯងឯងក្មេងវាកំពុងតែរៀនហើយឯងទៅណាខ្ញុំទៅទេអត់ទៅធ្វើការមកខ្ញុំទៅធ្វើការ3ខែសិនប៉ារៀន3ខែសិនមានទេអត់ទេតាមុខតាមមើលចេះឯងដឹងឯងប៉ារៀនចូលមកវិញចូលមិនតាន់គេទេអូកុំជឿថាមិនទៅងប់ទេទៅធ្វើការយកលុយលុយបោរនោះខ្ញុំដឹងអាធើពុកថៃនឹងពុកហាទៅបួយមកពីណាឪពុកតែកដៅដើរតាមធ្វើកំមុំកំមុំហងចាក់ដៀថាពុកនឹងដូចអាដងហេហ៎អត់សំគិតមើលគិតមើលមើលមុខខ្ញុំសាតប៉ណ្ណឹងសិតតែអីដុំហេអីបានគេកសើចឹងឯហ្នឹងអើមិនមានរឿងអីកូនណែឥឡូវនេះខ្ញុំនាំប្តីពុនកូនខ្ញុំទៅធ្វើម្ណងមកអូននៅនេះមកខ្ញុំអមបួលគាត់ទៅមកខ្ញុំឯងមើលផ្ទះមើលអីខ្ញុំអមណាកូនឯងទៅចៅតាខានរៀនហើយតាអត់ឲ្យទៅទេម៉ាស់ចាំទៅទៅតែ3ខែដល់ខែច្រត់មកវិញណាគាត់ណាមកយកកូនយកខ្ញុំទៅទៀតនេះណាខ្ញុំនឹកកូនយកទៅទេកូនចៅរៀនដល់ពីរខែកូនមកយកបោះចេះលបងកូនឯងចំណាស្រុកបថុយបឋានអញ្ចឹងបើថាទៅទៅតាពីអ្នកប្តីប្រពន្ធនៅទុកកូនឲ្យនៅរៀនខ្ញុំគិតថារៀនអីឈប់តែ3ខែដល់មានអីចេះចូលមកវិញមិនទាន់ប្តីប្រពន្ធយើងធ្វើការទៅឲ្យកូនទៅដាំបាយស៊ីវាស្រួលឈប់ធ្វើការមានបាយស៊ីស្រាប់ឲ្យកូនទំនើអត់ប្រយោជន៍អីខ្ញុំចេះថានៅលើអើអត់ទេអត់ទេឥឡូវខ្ញុំត្រូវទៅឲ្យរឿងមិនបានទេតែស្រាច់តែកូនឯងឥឡូវខ្ញុំដឹងសាប់អើអត់ទេខ្ញុំទៅញ៉ាំមុនណាខ្ញុំគាត់ទៅហើយខ្ញុំត្រូវទៅទៅតាមប្តីតាមបង្ខំណាពុកខ្ញុំផ្ញើផ្ទះហ្នឹងណាពុកណាអើធ្វើម៉េចធ្វើតើវាខាត់លែងស្ដាប់ហើយតាមកតាមតាវាទៅថានៅលើអើតាកូនតោះតាThank you.
ីដកដីគោលមួយមើលដីគោលមួយម៉ឺនអត់ឲ្យញួរដំទៀតធាក់ជើងហ្មងធាក់ជើងមកខ្លាចខូចដីគោលស្អីឯងមួយថ្ងៃមួយថ្ងៃដកដកធុញណាមើលមើលជើងជើងឆៃជើងកល់កល់នេះមើលកល់ឆៃជើងកល់នេះកោះនេះមើលចុះជើងឯងដាក់ទៅអាជើងខ្ញុំទៀបអីស្មាធ្វើសំណងក្នុងម៉ាស៊ីនត្រជាក់ប៉ណ្ណឹងមិនធ្វើមកធ្វើអាចឹងចឹងនិយាយលើក្បាលលើអីមួយថ្ងៃមួយថ្ងៃដឹងស្អីឯងធ្វើការចងប់គ្មានឡើងប្រាក់ខែឡើងស្អីទេអញចង់ឲ្យទៅអេគ្រីបឺតអេគ្រីបឺតអញចង់ឲ្យទៅពួកលើលើចង់ឲ្យខៀវខៀវសាច់ក្បាលអញគ្មានអាណាខ្លាំងមកអញឯងកំជោមកអញហើយខ្លាំងខ្លាំងមែនអាខ្ញុំមេការមកម្ហងខ្លាំងទៀតទេអេក៏ខ្លាំងមែនខ្លាំងអីខ្ញុំខាងលាបថ្នាំបើខ្ញុំមិនលាបមិនបាក់ពណ៌បងតែខែនោះកាត់ប្រាក់ខែចាញ់ឯងមកដឹងអីហោកាត់ប្រាក់ខែឯងគាត់កាងងារសំណងប៉ុណ្ណឹងនៅម្ពិញក៏មានដែរចាំបាច់ទៅខេត្តស្រុកគេស្រុកឯងអាប៊ុំអាប៊ុំមកជួយដល់កាត់ប្រាក់ខែ20រៀលយ៉ាប់ម៉ែអាបងចឹងកាត់ប្រាក់ខែប្អូនដែរបងដឹងស្អីទេអូអាឥឡូវហើយបងចាំកាត់ប្រាក់ខែកើតដែរបងដឹងស្អីទេឈរចាំអាឡៃកលុកឆ្នាំកាត់ហែ20រៀលទៀតកាត់ហែតអស់ខែណៃត្រឹមត្រឹមមើលក្បាលអាចមកវើយបងងាំងៃខ្ញុំដកដីគោលបាន2ហើយបងយកដកដីគោលវិធានាមែនបាទបងវាមិនស្រួលដូចថ្ងៃដើមមើលណាហើយបើឯងដកដីគោលឡងប្រងឲ្យស្រួលដូចជ្រឹងការ៉ាអូខេមែនអីគេដកផឹបផឹបមកឲ្យដកតាំងតែវិញដីគោលហ្នឹងឆ្ងល់ទេបងគ្នាសោះមកស្រុកគេទៅឯងអើយបងមកឆ្ងល់តកែយើងភ្លើមែនអាឯងមើលទៅយកទៅធ្វើអាផឹបប្រឹងប្រជោជទៀតបើអញប្រអញមើលអាអញហ៊ុនឆ្នាំមកថ្ងៃហ្នឹងអញអរុញឆ្នាំអញវាយដីគោលដាំមនុស្សហើយវាវាចឹងបាត់ផ្លែលក់ទៀតចាំដាំផ្ទះឯងលោបងអូអាសន្តាគារមុខអាធំហ្នឹងបងវាយចោលដាំតកួនវិញនេះចិត្តដូចអញបាទដាំតកួន4រងអាលឹក2រងដាក់ទីលានបញ្ចុលចង្រិតកលាហតាដល់បងបាទបាទបងបាទអរ័យចឹងទីតាំងរបស់គេបងអានេះបងអាខ្នល់មកផ្ទះគាត់ហ្នឹងយើងវាយឆ្នៃចេញយើងដាក់រីគាត់មីមណារីគាត់មីឲ្យគាត់ឲ្យកូនដាក់ជន់លេងថាលេងហើយឲ្យគាត់លេងទុកមកដុំទុកធ្វើភ្នោបងឯងវាងាប់ទៅថាលេងកាត់ប្រាក់ខែ30កាត់ឲ្យតអស់ដែរឡាគាត់និយាយកាត់ប្រាក់ខែដែរប្រាក់ខ្ញុំ10រៀលមកឲ្យកាត់បានដល់30អានឹងមុខកាត់ដែរអើ10រៀលឲ្យកាត់3ខែដល់បងកុំតិចចិត្តពុនខ្ញុំចាប់ភ្នាក់ក្បាល9 8បងអាបាទខ្ញុំប៉ុណ្ណឹងឡើងដាក់ខែឲ្យ10រៀលមុខចឹងសោះទៅវាការទេអាយ៉ាកំធ្វើការនេះបាយទៅទៅបាយទៅធ្វើការបញ្ចូលហ្នឹងបងអើខ្ញុំទៅរុញរុញតាមក្នុងបងរុញតាមក្នុងអើប្រាំងប្រែងហ៎បាទបងដើរសុបុយចាក់ជន់ឯគោលបងអ
ស័យសង្ស័យដៃកងសង្ស័យនៅទីមកញូអីណែឯងយើងមកធ្វើការហ្នឹងដូចមិនលើស្រុកយើងទេឯងខ្ញុំឆ្ងល់ឯងនេះថាមកការងារប៉ុណ្ណឹងណានៅមិនពេញខ្វះអីតែសុំគេទៅឲ្យតែយើងទៅធ្វើគេមិនខ្វះឲ្យយើងធ្វើទេយើងធ្វើនៅចិត្តទៀតគេថាយើងធ្វើសំណងមកឆ្ងាយណាដល់ធ្វើសំណងចុះការងារសំណងមានអីអាក្រក់ការងារល្អតាគាត់ឲ្យតែយើងមានតែធ្វើអីអាក្រក់ឯណាខុសច្បាប់ឯណាឯងគិតមើលឥឡូវថ្លៃផ្ទះថ្លៃទឹកថ្លៃភ្លើងថ្លៃបាយចំណីហើយយើងមិនដឹងទៅនិយាយមួយអាណាតំណែងក៏ថ្លៃអីក៏ថ្លៃខ្ញុំឆ្ងល់នេះអង្ការខ្ញុំមកធ្វើស្បោងប្រាក់ខែមិនដែលបើកបានគ្រប់ទេមកនឹងឆ្ងល់នេះហើយឆ្ងាយផ្ទះខ្ញុំនឹកផ្ទះនឹកពុកគាត់ហ្នឹងហើយអញនិយាយម្ដងមើលកាលនិយាយទៅចង់និយាយថាអង្ការខ្ញុំធ្វើការត្បូងខ្ញុំអត់ទៅចាយសោះលុយអពេលមកធ្វើការសារក្រោយដល់ពេលខ្ញុំចាយលេងសល់ខ្ញុំឆ្ងល់នេះអាតែចាយបានតែអាទៅបីជាមិនចាយក៏មិនសូវសល់ដែរអើយបើឯងទៅស្រុកយើងវិញទៅអីនៅស្រុកគេមិនស្រួលដូចស្រុកយើងទេតែលើដល់ម៉ោងបាយហ្នឹងទៅបាយសិនឯកូននឹងដាំបាយនៅអីនៅមកចឹងយកចូលក្នុងវិញផងបើបាដាក់មុតជើងគេជួយគ្នាទេអីលើកទៅវិញវិញរួចណាក៏មកនៅនេះយ៉ាប់ចង់ងាប់ចង់ទៅយានវិញតងឯងខ្ញុំនឹកអមៃខ្ញុំនឹកអូនដាក់សេខ្ញុំនឹកមកជើមកខ្ញុំនឹកស្នាក់គូខ្ញុំនឹកស្លាណាលីអូកែខ្ញុំចង់ទៅរៀនវិញណាបងយាយតាជួយខ្ញុំទៅវិញមកយាយតាណាកូនពេលហ្នឹងគេពុំចេញលេងហើយម៉ែបងម៉ែខ្ញុំចង់ទៅវិញនីឡាកូនដាំបាយឆ្អិននៅកូនធ្វើអីហ្នឹងកូនទៅបាយខ្លោយអស់ចឹងកូនបាយខ្លោយស្អីបាយមិនបែកបកយ៉ាស់ផងនៅឆៅរីងកោពេញឆ្នាំហ្នឹងហើយមិនកំដាប់អីស្អីហ៎តែចាំមិនសម្លាប់កូនធ្វើអីបើមិនឆៅកម្មខ្ញុំដាក់ខ្ញុំមិនធ្វើកោហត់ទៅបាយមិនឆ្អិនផងនេះក្មេងវានៅតូចចឹងហីខ្ញុំចង់ទៅរៀនវិញបងហ៎ខ្ញុំចង់ទៅរៀនវិញខ្ញុំក៏គិតចឹងដែរឯងអើយនៅសពគេមួយថ្ងៃកាត់មួយថ្ងៃកោដឹកពុកផងដឹកផ្ទះឲ្យដេកតាមផ្ទះជួលមួយខែមិនដែលមានលុយផ្ទះគេគ្រប់គេជេរកំតិចរាល់ថ្ងៃហើយតកែនោះក៏មិនដែលបើកលុយឲ្យគ្រប់ដែរណាមួយកូនខាតរៀនខាតអីនេះមកពីបីខែមិនដែលឃើញសល់លុយអីផងអាគ្រឿនហេងហើយគ្រឿនឥឡូវក៏ឈឺទៀតអីទៀតតែស្រួលណាស់លុយណាស់អាថោកទៀតប្រចាំឆောင်းមាសទៅផ្ទះវិញទៅឯងអើយទោះបីបាយតទេក៏យើងហូបស្រួលនៅផ្ទះយើងបាច់បាក់ឲ្យលុយថ្លៃផ្ទះជួលគេកូនឲ្យពុកសុំទោសខ្ញុំប្រាប់ឲ្យឯងអត់ជឿទេពុកខុសហើយចឹងបានផ្ដាំបងប្អូនទាំងអស់គ្នារឿងចំណាក់ស្រុកនេះមុននឹងចេញទៅណាទៅគិតពិចារណាជាពិសេសសំខាន់បំផុតរឿងកូនចៅយ៉ាងណាក៏ដោយកុំឲ្យកូនចៅខាតរៀនខាតសូត្រកុំឲ្យដូចខ្ញុំ
អញឃើញអត់កូនថាយើងចង់បានចំណេញលុយកាក់បន្តិចបន្តួចប៉ុន្តែអនាគតកូនរៀនគឺត្រូវចប់រៀនអត់តាន់គេចាប់កាយទៅពុកលែងទៅណាកូនការងារក្រៅផ្ទះនៅអំពីយើងការងារយើងទៅវិញណាតោះពុកយកកូនទៅវិញទៅរៀនសូត្រវិញកូនបាទអរគុណណាស់បាទរឿងកំ pleng ខ្លៃសនមកដល់ចប់រកមកឆ្កងសូមមេត្តាខន្តីឲ្យបិទោបាទអរគុណដល់ពិភពមកហើយសូមជម្រាបថាបាទសមាការសុគីបតាខ្ញុំបាទពាក់មីននិងបងសុគីបាទជាអ្នកកាត់សក់ផ្ទាល់តែម្ដងគឺថាមានប្រម៉ូសិនពិសេសបាទតម្លៃថោកមែនទែនហើយលោកអ្នកអាចទទួលបានតាម